ខ្ញុំបាទសូមគោរពជំរាបសួរប្រិមិត្តដែលនិយមតាមដានព័ត៌មានរបស់តារានៅលើបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីគោរពនិងជាទីរាប់អានបានគូស្នេហ៍ជាសេដ្ឋីវ៉ាលៀនតារាស្រីជួរមុខ10ដួងមានភ័ព្វសំណាងធំដូចធ្លាក់ក្នុងជង្រុកមាសពេជ្រកន្លងមកគេសង្កេតឃើញថាមានសិល្បករសិល្បករនីជាច្រើនដែលកើតមកក្នុងត្រកូលជាអ្នកមានទ្រព្យសម្បត្តិស្រាប់ប៉ុន្តែដោយសារពួកគេមានទេពកោសលផ្នែកសិល្បៈមានរូបសម្បត្តិល្អផូរផង់មានក្តីស្រមៃជារបស់ខ្លួនឯងពួកគេក៏សម្រេចចិត្តប្រឡូកក្នុងអាជីពមួយនេះរហូតទទួលបានភាពជោគជ័យតែឡែកសម្រាប់តារាស្រីថៃទាំងនេះវិញត្បិតតែពួកគេកើតមកមិនមែនជាកូនសេដ្ឋីប៉ុន្តែពួកគេពិតជាមានសំណាងល្អខ្លាំងណាស់តែបានគូស្នេហ៍ជាបុរសហៃសូកើតក្នុងគ្រួសារអ្នកជំនួញមានទ្រព្យសម្បត្តិស្តុកស្ដម្ភខាងក្រោមនេះជាតារាស្រីល្បីៗក្នុងជួរមុខ10ដួងកំពុងមានស្វាមីនិងសង្សារជាបរិយាអភិជនសោយសុខក្នុងជង្រុកហៃសូបាទសូមក្រុមជើញប្រិមិត្តមកស្គាល់តារាទាំង10ដួងដូចតទៅបាទទី1គឺកំពូលតារាសម្ដែងស្រីជំភូអារិយានិងស្វាមីបាទទី2តារាស្រីម៉ាត់ផេរនីនិងលោកសងខានបាទទី3គឺតារាសម្ដែងស្រីតេវណតផននិងលោកប្រានីផនប្រាញាបាទទី4គឺតារាស្រីផាត្រិកានិងលោកណតវីសេសបាទទី5គឺលោកផេនខេកនិងគូស្នេហ៍លោកមីទី6មីនឆាលីដានិងលោកភូផាឆែលរ៉ានារុងបាទទី7រីតាស្រីរីតានិងមិត្តប្រុសខនណារ៉ុនឌីចបាទទី8គឺតារាសម្ដែងមូនីថានិងស្វាមីសែនបាទទី9អ៊ុំផាត់ឆារផានិងលោកភុកផនប្រាញ្ញាបាទទី10អ្នកម៉ាក់តនសម័យម៉ាជីរ៉ាស៊ីនិងស្វាមីផុកបាទនេះគឺជាព័ត៌មានដែលពាក់ព័ន្ធនឹងតារាថៃដែលមានភ័ព្វសំណាងនៅក្នុងការមានស្វាមីដែលជាបុរសហៃសូបាទអ្នកមានឥឡូវនេះយើងមកជួបជាមួយនឹងព័ត៌មានតារាថៃនេះដែរសរសើរស្នេហាអ្នកសិល្បៈថៃ4គូស្រឡាញ់គ្នាយូរមិនដែលធ្លាប់មានរឿងរង្គោះរង្គើការស្រឡាញ់គ្នាបែបចាស់ទុំគឺជារឿងសំខាន់បំផុតដែលគូស្នេហ៍ទាំងឡាយចង់បានព្រោះមានន័យថាពួកគេស្រឡាញ់គ្នាមានគោលដៅសាងអនាគតរួមគ្នាទោះបីជាទៅថ្ងៃមុខមិនអាចមើលឃើញថាមានរឿងអ្វីកើតឡើងប៉ុន្តែត្រឡប់មកមើលចំណងស្នេហ៍របស់អ្នកសិល្បៈថៃល្បីៗ4គូនេះស្រឡាញ់គ្នារាប់ឆ្នាំមិនធ្លាប់មានលិចលឺរឿងអាស្រូវបែកបាក់ឬមានភាគីម្ខាងណាលួចតាក់តងអ្នកទី3ឡើយគូស្នេហ៍អ្នកសិល្បៈទាំង4គូនោះអាចមានដូចខាងក្រោមបាទទី1គឺយ៉ាយ៉ានិងណាស់ដេតទោះបីជាអ្នកទាំងពីរលាក់ថ្ងៃខួបកំណើតគ្នាជាអាចកំបាំងប៉ុន្តែគេដឹងច្បាស់ថាពួកគេតាក់ទងគ្នាតាំងពីពៅសម្ដែងជាមួយគ្នាលើកំបោងមកម្លេះ2គីមបេលីនិងម៉ាក់ព្រីនជាគូស្នេហ៍ដែលស្រឡាញ់ផ្អែមល្ហែមស្អិតល្មួតលោកល្អើនជាមួយគ្នាតាំងពីដើមរហូតមកដល់ពេលនេះមានរយៈពេល6ទៅ7ឆ្នាំហើយតែពួកគេជាសង្សារនឹងគ្នាទី3មីនឆាលីដានិងមិត្តប្រុសភូផាបើគិតឲ្យដិតដល់ទៅស្នេហារវាងមីននិងសេដ្ឋីហៃសូរូបនេះស្រឡាញ់គ្នារយៈពេលជាង8ឆ្នាំហើយមិនធ្លាប់ឮដំណឹងប្រជាណាមួយទេបាទទី4តារាប្រុសខេនភូផននិងនាងអេសធើហើយនិយាយបានថាជាគូស្នេហ៍មួយគូដែលស្កប់ស្ងាត់ប៉ុន្តែរឿងមមជាងគេពីព្រោះពួកគេមិនស្រឡាញ់ចេះតែស្រឡាញ់ទៅនោះទេតែខេននិងអេសធើបានចូលលុយគ្នាបើកជំនួញហាងកាហ្វេតទៅពីកន្លែងជាមួយគ្នាបាទអស់លោកនាងនិងប្រិមិត្តជាទីមេត្រីបាទនេះគឺជាព័ត៌មានដែលពាក់ព័ន្ធនឹងតារាថៃតែខ្ញុំបាទជម្រាបជូននៅពេលនេះគឺបានបញ្ចប់ទៅហើយបាទសូមអរគុណសម្រាប់ការតាមដានទស្សនាបាទកុំភ្លេចចុច Subscribe និងដាក់សញ្ញាកណ្ដឹងដើម្បីទទួលបាននៅវីដេអូពាក់ព័ន្ធនឹងតារាថ្មីៗបន្តទៀតបាទសម្រាប់ពេលនេះខ្ញុំបាទសូមអរគុណនិងសូមគោរពលា